ក្នុងថ្ងៃនេះសូមចម្រើនពរញោមញាតិពុទ្ធបរិស័ទទាំងអស់ប៉ុណ្ណាដែលបានជើញមកដល់ក្នុងវត្តប្រាសាទស្រះកណ្ដាលចាស់ជើញមកពីខាងអ្នកលឿងប៉ុណ្ណាហ្នឹងហើយខាងអ្នកលឿងពោថ្ងៃណាប៉ុណ្ណាអ្នកលឿងដែលមានខេត្តព្រៃវែងឯណោះពោហ្នឹងហើយអ្នកវៀងអ្នកលឿងពោដូច្នេះក្នុងថ្ងៃនេះខ្ញុំកណ្ដាលក៏សូមថ្លែងញោមដល់អរគុណញោមបានចូលរួមចាក់បេតុងប៉ុណ្ណាហើយនឹងចាក់ដីដូច្នេះមានទេវតាប៉ុណ្ណានៅក្នុងពុទ្ធសាសនាក្នុងគម្ពីរបត្រៃបេដកក្នុងសង្ឃយុត្តតនិកាយក្នុងហៅថាទេវតាសង្ឃយុត្តនោះទេវតាបានទូលសួរព្រះបើពិតព្រះអង្គដ៏ចម្រើនបុណ្យអ្វីដែលបានបុណ្យទាំងយប់ទាំងថ្ងៃប៉ុណ្ណាអ្នកដែលធ្វើទៅហើយណាបានបុណ្យទាំងយប់ទាំងថ្ងៃព្រះក៏បានតបជាមួយនឹងទេវតាថាមនាលទេវតាបុណ្យដែល